ខ្ញុំវ៉ាវមែនតើខ្ញុំអនុស្មានថាកន្លែងគាត់នេះមានមនុស្សច្រើនអញ្ចឹងទេហើយមូលហេតុដែលមនុស្សច្រើនអញ្ចឹងគឺមានមូលហេតុរបស់វាហេតុអីបានមានមនុស្សច្រើនមែនអត់អ្នកទាំងអស់គ្នានេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅញ៉ាំប្រភេទគ្រឿងបុកគ្រឿងម្ហូបឆ្ងាញ់ឆ្ងាញ់ជាពិសេស steak ទឹកប្រហុកអ្នកទាំងអស់គ្នាធ្លាប់ឮអត់ steak ទឹកប្រហុកហើយញ៉ាំជាមួយនឹងបរិយាកាសដែលយើងអាចមើលទៅទន្លេបានទុករឿងឈឺរឥងសែតមកដុំសិនឥឡូវយើងមកស្គាល់ River Ground ទាំងអស់គ្នាអ្នកណាក៏ស្គាល់ដែរព្រោះ River Ground ឈរជើងរាប់ឆ្នាំហើយហើយកន្លែងមកគាត់មាន Live Band ចាប់ពីសុកសៅអាទិត្យនៅកន្លែងគាត់គឺមកអែមតែម្ដងខ្ញុំទៅថតនេះគឺថតងាយសៅអ្នកទាំងអស់គ្នាឃើញហើយហើយជាពិសេសគឺមាន Cocktail បញ្ចុះតម្លៃ 50% ទៀតចាប់ពីម៉ោង4ដល់ម៉ោងដូចជាម៉ោង8អញ្ចឹងអ្នកទាំងអស់គ្នាអាចទៅពីភ្លឺដូចខ្ញុំអញ្ចឹងក៏បានហើយចាំយប់បន្តិចក៏បានព្រោះយប់ឡើងអែមែនតើសតើមនុស្សតែម្ដងហើយនេះគឺម្ហូបតំណងតំណងឆ្ងាញ់ឆ្ងាញ់ពីកន្លែងគាត់ខ្ញុំមិននឹកស្មានថាកន្លែងគាត់មានម្ហូបឆ្ងាញ់អញ្ចឹងទេហើយពិតជាពិបាករកមែនតើហាងដែលប្រភេទផាប់ប្រភេទដូចឡោញដូចកន្លែងគាត់នេះកូនកាត់ក្លឹបបន្តិចអីបន្តិចអញ្ចឹងគឺកន្លែងគាត់នេះហើយដែលម្ហូបឆ្ងាញ់ខ្ញុំមិននឹកស្មានដល់ទេទាំងការតុបតែងការដេគ័រស្អាតមែនតើអញ្ចឹងនេះជាមុខម្ហូបដែលគាត់បានដាក់ឲ្យខ្ញុំថតបង្ហាញអ្នកទាំងអស់គ្នាហើយជាពិសេសគឺបាយនេះខ្ញុំញ៉ាំហើយជាប់ចិត្តមែនតើនិយាយទៅបាយឆាសាច់ក្រកបង្គាហ្នឹងគឺអែមមែនតើនហើយនឹងម្ហូបនេះគឺជាម្ហូបដែលខ្ញុំនឹកឃើញហើយខ្ញុំចង់នឹកឃើញឥឡូវហ្នឹងគឺចង់ទៅឥឡូវព្រោះសាហាងគាត់បើកដល់យប់ជ្រៅអញ្ចឹងអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងហើយអាចទៅបានអត់ខកបំណងទេជាមួយនឹងតាសៃប្រភេទផាស្តាពណ៌ខ្មៅតាសៃពណ៌ខ្មៅចេះអែមមែនតើនិយាយទៅរសជាតិបែបថៃចំតែម្ដងហើយនេះគឺគ្រឿងបុកល្ហុងគ្រឿងអីរបស់គាត់ជាពិសេសក៏មានជាខ្ញុំហៅខ្ចងនំគ្រក់ចុះព្រោះដោយសារគាត់ដាក់នៅក្នុងអាអំបែងនំគ្រក់អញ្ចឹងខ្ចងនេះក៏ជាប្រចាំហាងរបស់គាត់ដែរហើយ Oyster ដែលដាក់ Salmon ពីលើនេះគឺកាន់តែ Best តែម្ដងនិយាយទៅកន្លែងគាត់ខ្ញុំតែសារមែនតើកន្លែងផឹកស៊ីកន្លែងលក្ខណៈផាប់កាត់ឡោញកាត់ដូចកូនកាត់ក្លឹបអីចឹងប៉ុន្តែម្ហូបអែមមែនតើដូចមួយចាននេះចឹងគឺនិយាយទៅស្រាវទឹកមាត់តែម្ដងអ្នកទាំងអស់គ្នានិយាយបាត់រឿងសែតបាត់រឿងអីណាបេះដូងកំព្រាអីអត់អីទេទៅនេះមកអ្នកទាំងអស់គ្នាកាត់ stress នៅនឹងធានាជូន River Ground អ្នកណាក៏ស្គាល់ដែរអាច comment បានសម្រាប់អ្នកដែលធ្លាប់បានទៅហើយសម្រាប់ខ្ញុំគឺលើកទី1ហើយព្រោះដោយសារខ្ញុំចេះតែខ្វៀងកន្លែងគាត់នេះមកបំពេញជាង10ឆ្នាំហើយតែអាចដែរបានទៅកន្លែងគាត់សោះនិយាយត្រង់តែម្ដងប៉ុន្តែនៅពេលដែលគាត់បានហៅខ្ញុំទៅដល់គឺអែមមែនតើហើយជាពិសេសនេះត្រីនេះគឺទឹកនិយាយថាទឹកឆាត្រីរបស់គាត់ហ្នឹងវាមិនមែនឆាប៉ុន្តែទឹកដែលចេញមកអាគ្រឿងទេសរបស់ទឹកហ្នឹងគឺយើងជឿខ្ញុំជលក់ត្រីហ្នឹងទៅគឺបេះណាស់អ្នកទាំងអស់គ្នានិយាយទៅម្ហូបរបស់គាត់និយាយទៅខ្ញុំកំរប្រើពាក្យឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាបើខ្ញុំប្រើពាក្យឆ្ងាញ់មានន័យថានៅនឹងមានម្ហូបឆ្ងាញ់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចសង្កេតពាក្យខ្ញុំបានហើយមីគឺ steak ហើយ steak របស់គាត់នេះគឺមានសុសហើយជាមួយនឹងទឹកប្រហុករបស់គាត់នេះគឺ steak ទឹកប្រហុកដែលអ្នកទាំងអស់គ្នាអាចញ៉ាំប្រភេទទឹកសុសរបៀប steak ក៏បានទឹកសុសរបៀបទឹកប្រហុកហ្នឹងក៏បានដែរអញ្ចឹងមានទាំងបែបអឺរ៉ុបបែបខ្មែរក្នុងចានតែមួយហើយប្រភេទ cocktail ក៏គាត់មានដែរហើយសម្រាប់ happy hour អ្នកទាំងអស់គ្នាអាចទទួលបានការបញ្ចុះតម្លៃ 50% ទៀតអញ្ចឹងបើយប់អញ្ចេះគឺតម្លៃពេញធម្មតាហើយអ្នកទាំងអស់គ្នាក៏អាចទៅ enjoy ទីតាំងរបស់គាត់គឺគាត់មានមុខម្ហូបប្លែកប្លែកហើយអែមមែនតើខ្ញុំអត់នឹកស្មានថាកន្លែងគាត់មានបែបហ្នឹងទេខ្ញុំចង់ឲ្យកន្លែងផឹកស៊ីមានអញ្ចឹងបានអែមមែនតើអញ្ចឹងហើយបានជាសបោភៀវបែបនេះហើយកន្លែងគាត់ក៏មានជាបែនមានអីមកអែមសម្រាប់សុខសាន្តអាទិត្យនៅកន្លែងគាត់គឺមានបែនដែរអ្នកទាំងអស់គ្នាស្ដាប់ភ្លេងមាននិយាយទៅមានភ្លេងកំដររហូតរៀងរាល់ថ្ងៃគ្រាន់តែថាបែនមានអីអញ្ចឹងទៅអ្នកទាំងអស់គ្នាអាច enjoy ជាមួយអ្នកចម្រៀងហើយជាពិសេសកន្លែងគាត់ក៏មានជានៅជាន់មកក្រោមនិងមួយទៀត River Ground ក៏មានទទួលរៀបចំជាកន្លែងរៀបចំ birthday ហើយអាចកក់ជាបន្ទប់បានព្រោះកន្លែងគាត់នេះគឺជាប្រភេទមានកញ្ចក់បិទជិតអត់មានលឺសំឡេងរំខានទេហើយអាចមើលទេសភាពទៅទន្លេបានដូចគ្នាអញ្ចឹង complete ទៅ River Ground សម្រាប់យប់ហ្នឹងគឺមានតែប៉ុណ្្នឹងទេមើលវីដេអូចប់អាចទៅបានអូខេ bye bye